អនុញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមទាំងអស់គ្នាជាទីមេត្រីហេតុតែគូប្រេងតួរៀងយ ூட் ពេលបន្តិចក៏មិនជាអ្វីដែរលោកតាអាយុ75ឆ្នាំរៀបការថ្មងថ្មីជាមួយកូនក្រមុំអាយុ40 plai ពាក្យបុរាណខ្មែរយើងតែងតែនិយាយថាគូស្រកកគឺមានន័យថាមានអាយុស្របាលគ្នាឬស្រកកគ្នា តែសម្រាប់យុគសម័យនេះកែមិនសូវប្រកាន់ពីអាយុតិចឬច្រើនអីនោះទេសំខាន់ជីវិតគូរបស់ពួកគេអាចទន្ទួលយកគ្នាបាននិងយល់ចិត្តគ្នាអាចរស់នៅជាមួយគ្នាបានមានសុភមង្គលជាការស្រាញ់រីឯបញ្ហាអាយុវាគ្រាន់តែជាទូររលែកប៉ុណ្ណោះយ៉ាងណា្មិញគូស្នេហ៍ថ្មងថ្មីដែលធ្វើអមហាជនចាប់អារម្មណ៍យ៉ាងខ្លាំងគឺកូនកំលោះវ័យ78និងកូនក្រមុំវ័យ40 plai នេះបើតាមក ਨੇ នៅ Facebook របស់ព្រះសង្ឃមួយអង្គមានប្រនាមថាសេងសុធេរៈបានរំលឹកនៅរូបភាពបៃសិលឹងដែលបង្ហាញអំពីមុខមាត់គូស្នេហ៍វ័យចំណាស់មួយគូនេះដោយបន្ថែមនៅពាក្យពេចន៍ថាអាយ៉ាស្នំតើតាយាយថ្មងថ្មីតាអាយុ75យាយអាយុ40តិចតួញ សោមជុនពូអ្នកទាំងពីរមានសេចក្តីសង្ឃនឹងស្រឡាញ់គ្នាជារៀងរហូតសោមមត់មត់ជួយជុនពូគាត់ម្នាក់មួយផងចាគូស្នេហ៍មួយគូទៀតហើយដែលទទួលបានកាយចាប់អរំជាខ្លាំងពីសំណាក់បងប្អូនដែលប្រើប្រាស់បណ្ដាញសង្គម Facebook ដោយសារតៃពួកគាត់មានវ័យចំណាស់ទៅហើយកូនកំលោះអាយុ75ឆ្នាំរីអឯកូនក្រមុំអាយុ40ឆ្នាំ ដែលឃើញហើយពិតជាធ្វើអមហាជនជាច្រើននាំគ្នាសែពេញមန္ដាយសង្គមរដ្ឋដងយើងតែងតែឃើញថាប្រសិនបើគូស្នែវៃចំណាស់ភាកច្រើនគឺគាត់មិនរៀបអាភៀពីពីនោះទេគឺពួកគាត់ក្រាន់តែសែនព្រេងបងគ្រប់កិច្ចតែប៉ុណ្ណោះហើយក៏មានមួយចំនួនតេញដែលពួកគាត់រៀបអាភៀពីពីទៅតាមប្រពៃណីដូចជាកំឡោះក្រមុំអញ្ចឹងដែរ ហើយក៏សូមជូនពរដល់ពុកគាត់ទាំងពីរអ្នកឲ្យស្រឡាញ់គ្នាមើលថែគ្នាគ្រួសារកាន់តែមានសុភមង្គលចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា